បាទសួស្តីពុកម៉ែបងប្អូនជាទីគោរពរាប់អានខ្ញុំបកករណាខ្ញុំបាទសូមក្រាបថ្វាយបង្គំប្រគុណម្ចាស់គ្រប់ព្រះអង្គតាមឋានានុក្រមនិងសូមគោរពលោកយាយលោកតាបងប្អូនពុកម៉ែដែលស្ថិតនៅក្នុងប្រទេសនិងក្រៅប្រទេសដល់សេចក្តីគោរពរាប់អានបើមកជួបខ្ញុំបាទជាមួយនៅក្នុងកម្មវិធីនីតិហោរាសាស្ត្រនៅក្នុងវេលាព្រឹកនេះ ខ្ញុំបកករណាខ្ញុំបាទសូមឆ្លៀតឱកាសដើម្បីលើកយកនៅឆ្នាំទី8បាទដែលជាឆ្នាំសម្រាប់បងប្អូនដែលកើតនៅឆ្នាំមមែបាទឆ្នាំទី8គឺឆ្នាំមមែហើយសម្រាប់ពុកម៉ែបងប្អូនដែលកើតនៅឆ្នាំមមែនេះគឺមិនរើសថ្ងៃមិនរើសខែអ្វីទេគឺយើងនិយាយសំដៅទៅលើឆ្នាំតែម្ដងបាទពេលខ្លះ ឆ្នាំមិនល្អតែបានថ្ងៃខែយូរចឹងទៅហើយអ្នកខ្លះឆ្នាំល្អតែថ្ងៃខែមិនសូវល្អចឹងទៅយូរគ្នាអញ្ចឹងណាវាមិនថា100%នោះទេអញ្ចឹងក៏សូមតាមដានសម្រាប់ដោយតទៅបាទហើយសម្រាប់អ្នកដែលកើតឆ្នាំមមែនេះលេខដែលនាំសំណាងលេខហុងស៊ុយលេខមានឫទ្ធិតិចឈ្នះអស់នៅសត្រូវទាំងឡាយទាំងពួងនោះគឺលេខ6 ពួកអពី6 4បានគឺលេខ264បានអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនដែលកើតឆ្នាំមមែនេះសូមខមមិនលេខ264ហើយសារវីដេអូនេះដាក់លេខ264បានដើម្បីជាងើហេងដើម្បីជាការនាំសំណាងកាយពីគ្រោះមកលៀបធ្វើឲ្យពុកម៉ែបងប្អូនមានសេចក្តីសុខសេចក្តីចម្រើន ទៅទីឋានលានាចរចាកងត្រាឬក៏ទិញដូរលក់ចេញចូលអីហ្នឹងគឺបានសម្រេចដូចសេចក្តីប្រាថ្នាអញ្ចឹងបាទអញ្ចឹងសូមខមមិនលេខ264និងសារវីដេអូនេះដាក់លេខ264បានចឹងកុំឲ្យខាតពេលយូរសូមពុកម៉ែបងប្អូនតាមដានសណ្ដាប់នៅមនុស្សដែលកាត់ឆ្នាំមមែនេះថាតើពេញមួយជីវិតរបស់គាត់ហ្នឹង មានលក្ខណៈរបៀបម៉េចណាបើសិនណាចិត្តដឹងហើយគួរតែកែប្រែអ្វីដែលអក្រក់ហើយអ្វីដែលល្អក៏ខំប្រឹងធ្វើបន្ថែមទៀតទៅបាទបាទមនុស្សប្រុសស្រីណាដែលកើតឆ្នាំមមែនាមដើមសត្វពពែពងទេវតាស្រីធាតមាសតាមបុព្វហេតុបុរាណាចារ្យលោកបានពោលថាបកុលពួកនេះមានលក្ខណៈអភ័ព្វបាទជាមនុស្សអភ័ព្វតែចិត្តក្លាហាន ពាក្យពេចន៍និយាយពីរោះពិសាទោះទៅទីឋានលានាកន្លែងណាមានគេយកចិត្តទុកដាក់កោតក្រែងស្រឡាញ់ដូចបងប្អូនចឹងហើយមានចិត្តគំនិតនិយាយស្ដីស្មើនិងសមត្ថភាពខ្លួនបាទនិយាយស្ដីសមរម្យទៅតាមអ្វីដែលខ្លួនមានវិរិយកម្មខ្លះយ៉ាងនិយាយពីបាបកម្មឬក៏បុព្វកម្មដែលយើងបានកសាងពីជាតិមុនមក បណ្ដាលឲ្យបកគោដែលកាត់ឆ្នាំមមែនេះចេះតែចង់និយាយបបាច់បបោចជាពិសេសគឺនិយាយដើមគេតែម្ដងបាទចូលចិត្តចេះដឹងរឿងគេចូលចិត្តនិយាយដើមគេដឹងពីនេះទៅប្រាប់ដល់នោះដឹងពីនោះទៅប្រាប់ដល់នេះអាហ្នឹងវាជាកម្មពីបបកម្មដែលបកគោពួកហ្នឹងពីចិត្តមុនមកទេបាទអញ្ចឹងបើយើងដឹងចឹងហើយយើងកាត់បន្ថយទៅបាទកុំចេះដឹងរឿងគេច្រើនពេក ចេះដឹងរឿងគេច្រើនហ្នឹងវាមិនសូវល្អទេពេលខ្លះយើងដឹងពីទិដ្ឋភាពនោះដឹងពីនោះទិដ្ឋភាពនេះបើសិនណាជារឿងហ្នឹងវាពិតក៏ដោយមិនពិតក៏ដោយបើវាពិតនៅពេលដែលគេត្រេកអរគេធ្វើទៅជោគជ័យគេតាមដានទៅឃើញថាអញ្ចឹងមែនគេសប្បាយចិត្តទៅតែបើសិនណាពេលខ្លះគេឆ្លួគ្នាគេឆ្លួគ្នាគេថាយើងល្អទៅដល់ពេលគេត្រូវគ្នាវិញគេថាយើងអាក្រក់អញ្ចឹង កុំចូលចិត្តចេះដឹងរឿងគេច្រើនពេកតើតោងជាមួយនឹងការនិយាយដើមអីនឹងប្រយ័ត្នបែកមាត់បាទហ្នឹងខ្ញុំគ្រាន់តែប្រាប់អញ្ចឹងថាតាមបុរាណទេហើយអ្វីដែលជាក់ស្ដែងនោះបើយើងមានមែនយើងកាត់បន្ថយទៅតែបើអត់ទេអាហ្នឹងយើងព្យាយាមកុំធ្វើរឿងមួយដែលឲ្យសង្គមគេស្អប់ខ្ពើមឬក៏អ្នកដទៃហ្នឹងមានបញ្ហាដោយសារយើងបាទលៀបសការៈច្រើនមក បានដោយសារអ្នកដតីជួយប្រាប់ជួយដឹកនាំលៀបសការៈទាំងឡាយណាបើចេញទៅកាន់ទីសានៅទិសផ្សេងៗច្រើនមានគេចោមរួមស្រឡាញ់អាណិតជាក្រុមជាវងរីករាយសាទរស្វាគមន៍យើងណាបានមិនថាទៅទីកន្លែងណាទេតែមានមិត្តភក្តិបងប្អូនឬក៏អ្នកដតីក៏ដោយគេមើលមកយើងមកដូចជាមានអារម្មណ៍មួយក៏ឲ្យស្រឡាញ់ចូលចិត្តហើយគេឲ្យកិត្តិយសយើងចោមរួមយើងបាទបើធ្វើការមន្ត្រីរាជការ ដោយមានបនសមិត្តភក្តិជួយយឹតយងបាទមិត្តភក្តិនោះគឺនៅឆ្ងាយទៀតបាទមិននៅជិតយើងទេអញ្ចឹងថាឥឡូវសម័យសព្វថ្ងៃគឺយើងអាចខលតាមទូរស័ព្ទមិនដូចពីមុនយើងសរសេរសំបុត្រស្អីណាមិនចាំបាច់ជួបមុខគ្នាផ្ទាល់ក៏គេអាចណែនាំយើងបានដែរ
bạn chắc mất phải là chơi dịch dương dương ở miền càng như thư miền bồn sạp xem xe nâng cứ nơi ngay bị dương tiên mà nơi chết để bạn chẳng dừng thấy chân xung còn mở tới nếu bị na đại bộc cô đã cắt năm một mẹ nông ban lang đầm này tổ tua khó trơ tổ khuôn miền tu nở tí căn tu nở tí tổ khuôn hơi cứ miền chất sân đo bởi nay đã nạc ra mình chia thiệt bạn rất là tuần sau chiến khuôn hay ở nông bán ở rung rương chỉ thông lưu mật phẹt mà dự có nên nó được có mật phẹt điên trong mùi khả niên chẳng bạn chẳng bộ cô đã cắt năm một mẹ này màn tha bê đã ban thông cung phù hơi ở phía mật phẹt bóng phô tê cứ tay anh tầm biến chất sẵn đọc bởi nay chui dịch dương nẹ đại tuần sau chiến khuôn ban thuê càng nghe hay ở mật phép xem xem có đôi khi nhiệt đào chạy bà phần này con trai đàn này có làm bạn nắng hay nâng ban căn đầm này nâng khu bông khu rung rương là bay là bàn đã xa tầm mật phép bóng phôn nạc đàn này có làm lại nâng còn trớ xa tớ nâng sạp bình chia tam và đã xa có chia mật nụ đài miền chất sân đó bà phần này đàn nạc đà nơi chung bình khuôn bạn những xâm lập nét đề các nam âm mê ni sử dụng sức đầy tới còn thà khô toa toàn thà dương dây đam kỳ trởn bê cái bình nâng cứ là o tầng o bà con chân xâm lập bước mai bằng phôn đề các đầu chân nam âm mê ni complete common lấy bạn bì rồi học sập buồn hãy xe video này đã lấy bì rồi học sập buồn là bài trình ngầu hến cái bài bì cru một chỉ liếp thuộc bằng phôn từ căn tì niên nía cho cha con tra tình đô lụa chanh ấy năng dân á bàn xâm lạch đô xì kết đây bà thân á bà chì chồng cỡ khó nhóm bà cà nạc nhóm bà sống sẽ tự bố cháy sẽ đầy xuống sẽ đầy cháy dân mạng cổ đọ bóng phô ôn bà sẽ đầy cát xin nam mồm mê này ở chút tình năng xì kết đây sọc xì kết đây chùm ràn bà thân á bày vấy bàn xâm lạch đô xì kết đây bà thân á mẹ bà liệp xì kà rạ hô chô cụp tinh tì viê đệ trầy xông ọ cốt năng xông chùm riệp liê.